ស្វាគមន៍មកកាន់ Channel KH Money Online ទីឯងហ្នឹងហើយអូខេស្វាគមន៍សាជាថ្មីសម្រាប់ថ្ងៃនេះដែរខ្ញុំមានវីដេអូមួយដែលអាចរកលុយបានតាមរយៈ PayPal ទីឯងអូខេហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពីយូរតោះឥឡូវយើងចូលដំឡើងក្នុង Play Store របស់គ្នាទៅហ្នឹងហើយឥឡូវយើងចូលទៅអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចូលទៅក្នុង Play Store ពុកម៉ែបងប្អូនទាំងអស់គ្នាអាច search ឈ្មោះមីនីបានអូខេឬក៏ពុកម៉ែបងប្អូនទាំងអស់គ្នាអាចចុចនៅក្រង hang ក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link ហើយនឹងលេខកូដណែនាំរបស់ខ្ញុំសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុចឈ្មោះតាមដើម្បីចូលទៅក្នុងកម្មវិធីនឹងអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពីយូរឥឡូវចុចបើកចូលទៅក្នុងកម្មវិធីនឹងទៅនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាដំឡើងកម្មវិធីនឹងរួចរាល់អូខេហ្នឹងហើយឥឡូវចាំបន្តិចទៅហ្នឹងហើយនៅពេលចូលទៅក្នុងកម្មវិធីមួយហ្នឹងគឺមិនមែនលោតម្រងបែបហ្នឹងទេចាំបន្តិចខ្ញុំថត screen ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាងាយស្រួលចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចុចចូលទៅក្នុងកម្មវិធីមួយហ្នឹងគឺវានឹងលោតតម្រងបែបហ្នឹងដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជ្រើសដើម្បីយើង sign in ជាមួយនឹង Facebook ឬក៏ Gmail អូខេតែសម្រាប់ខ្ញុំ sign in ជាមួយ Gmail អូខេបើសិន sign in ចូល Gmail គឺវាងាយស្រួលដែរហ្នឹងហើយចុចកន្លែង Gmail មកហើយរើស Gmail មួយណាមកយើងនឹងចូលតម្រងបែបនេះអូខេចូលតម្រងបែបនេះយើងចុចតែកន្លែងកន្លែង Gmail ម្ដងទៀតមកអូខេចុចកន្លែង Gmail ម្ដងទៀតមកហ្នឹងហើយនៅពេលចុចកន្លែង Gmail ម្ដងទៀតគឺវានឹងលោតតម្រងបែបនេះហើយយ៉ាងលោតតម្រងបែបនេះយើងចុចពាក្យ Yes មកខាងក្រោមខាងលើហ្នឹងអូខេនៅពេលចុចពាក្យហ្នឹងហើយគឺកន្លែងនេះគឺគេនឹងឲ្យបញ្ចូលលេខកូដ8ខ្ទង់អូខេខ្ញុំនឹងដាក់នៅខាងក្រោមនេះ description ឬក៏ខ្ញុំដាក់នៅអា লাই មុខវីដេអូរបស់ខ្ញុំអូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាតើតដាក់លេខកូដនឹងហើយបានពុកម៉ែបងប្អូនទាំងអស់គ្នាអាចចូលលេងទៅក្នុងកម្មវិធីនឹងបានអូខេនៅពេលដែលដាក់លេខកូដរបស់ខ្ញុំឬក៏លេខកូដរបស់អ្នកគេក៏ដោយឲ្យតែមានលេខកូដហ្នឹងគឺអាចដាក់បាននៅកន្លែងហ្នឹងអូខេអញ្ចឹងនៅពេលដែលដាក់ហើយអាយហើយដល់ពេលនេះយើងចុចថយក្រោយនៅខាងលើនេះមួយទៅគឺយើងអាចលេងទៅក្នុងកម្មវិធីនេះបានឥឡូវខ្ញុំសូមចូលទៅក្នុងកម្មវិធីនេះបងប្អូនគ្នាដើម្បីចូលទៅលេងនៅក្នុងកម្មវិធីនេះបងប្អូនគ្នាអូខេតោះឥឡូវចាំតិចតើហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនបងប្អូនគ្នាចូលទៅក្នុងកម្មវិធីហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នានេះអាចចុចអាកន្លែងសញ្ញារូបមនុស្សបានចុចកន្លែងហ្នឹងទៅដើម្បី sign in ដែលខ្ញុំប្រាប់មិញណាពីរបៀបដែលចុះឈ្មោះចូលតវងគឺវាលោតតម្រងដែរនេះមិញណាដែលវាលោតតម្រងដែរមានវីដេអូឲ្យពុកម៉ែបងប្អូនទាំងគ្នាមើលណាអូខេចាំចាំតិចទៅនេះនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកដំបងគឺវាលោតតម្រងបែបហ្នឹងនៅពេលដែលពុកម៉ែបងប្អូនដោនលោតហើយអូខេដោនលោតហើយវាលោតតម្រងបែបហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នានេះចុចលេខសញ្ញារូបមនុស្សនេះហ្នឹងហើយហ
ើយចុចកន្លែងហ្នឹងហើយគឺមានពាក្យ sign up អញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចចុចនៅខាងលើដើម្បី sign up ដាក់រូប photo របស់យើងនៅខាងលើហ្នឹងហើយធ្វើតាមពីរបៀបដូចខ្ញុំប្រាប់អាដែលដំបូងមិញខ្ញុំច្រឡំចុចចូលនេះហ្នឹងហើយអូខេហ្នឹងហើយនៅពេលពុកម៉ែបងប្អូន sign up តាមអ្វីដែលខ្ញុំប្រាប់ហ្នឹងហើយគឺនឹងទទួលបាន100នេះរបស់គេហើយអូខេឥឡូវយើងចូលទៅលេងកម្មវិធីមួយនឹងតែកន្លែងនេះគឺពុកម៉ែបងប្អូនបងប្អូនគ្នាអាចណែនាំសមាជិកអូខេហើយកន្លែងនេះកន្លែងមើលវីដេអូកន្លែងនេះកន្លែងដាក់ហ្វូកន្លែងហ្វូតូរូបភាពកន្លែងនេះហ្នឹងហើយគឺទូបាន30នេះអូខេកន្លែងនេះបើសិននឹងណែនាំសមាជិកម្នាក់បាន50អូខេកន្លែងហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយកន្លែងនេះកន្លែងលេងហ្គេមលើចាំតិចទៅឡាញលេងហ្គេមគឺពុកម៉ែបងប្អូនបងប្អូនអាចលេងហ្គេមនៅក្នុងនោះបានអូខេយើងអាចលេងដើម្បីសន្សំកាក់នៅក្នុងនោះដើម្បីដូរចេញជាលុយអូខេហើយកន្លែងនេះមួយទៀតគឺពុកម៉ែបងប្អូនអាចចុចកន្លែង home កន្លែងផ្ទះនេះអូខេចុចកន្លែងនោះហើយឃើញនឹងមើលទៅខាងលើទៅគឺឃើញអាសញ្ញានេះគេដាក់នេះហើយអញ្ចឹងយើងអាចចុចកន្លែងនេះដើម្បីទួយក5កាក់នឹងមកគេអូខេហ្នឹងហើយអញ្ចឹងបើសិនដូចបញ្ជាក់ម្ដងទៀតបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាចុចចូលឲ្យរូបមនុស្សហ្នឹងឯងគឺពុកម៉ែបងប្អូនអ្នកគ្នាអត់ដាក់លេខកូដនៅណាម្នាក់ទេគឺពុកម៉ែបងប្អូនអ្នកគ្នាអត់ចេញជាទម្រង់បែបហ្នឹងហើយក៏អត់ទទួលបានលុយដែរហ្នឹងហើយកន្លែងនេះកន្លែងកបោបលុយរបស់យើងហ្នឹងហើយឥឡូវចាំតិចទៅដោយសារតែស្វា slow អូខេចាំមើលចាំខ្ញុំប្រាប់ពីរបៀបដែលឆេងអាកៈហ្នឹងចេញជាលុយវិញអូខេហ្នឹងហើយខ្ញុំបានឆេងខ្ញុំទំលេងដែរទេខ្ញុំព្រោះខ្ញុំទំដោនដែរអញ្ចឹងណាហ្នឹងហើយនៅពេលពុកម៉ែបងប្អូនមានចំនួនកៈនឹងកន្លែងនេះអូខេនៅកន្លែងហ្នឹងហើយពុកម៉ែបងប្អូនអាចឆេងវាមកខាងក្រោមនេះដើម្បីដូរចេញជាលុយយើងអូខេហើយយើងចុចទៅកន្លែងនេះទៅគឺវាឆេងពីលើមកក្រោមហ្នឹងហើយអូខេហ្នឹងហើយនៅពេលបានលុយបានអីហើយពុកម៉ែបងប្អូនអាចនេះអាចដាក់ជីមេកន្លែង PayPal របស់យើងទៅគឺយើងអាចដកលុយពីកម្មវិធីនឹងបានហើយហ្នឹងហើយគឺងាយស្រួលទេហ្នឹងហើយសម្រាប់ដែលយើងចង់រើសសមាជិកអីយើងចង់ផុសវីដេអូអីបានគឺយើងនៅកន្លែងនេះឡាញនេះក្លែងអាប់ឡូតវីដេអូឡាញខ្ញុំចុចមិញជាមួយខ្ញុំចុចម្ដងទៀតអាប់ឡូតវីដេអូមិញគឺអាប់ឡូតវីដេអូដែលយើងធ្វើវីដេអូមក30វិនាទីឡើងទៅយើងចុចឡាញនេះឡាញខ្ញុំគូនឹងនេះហ្នឹងហើយចុចទៅហើយចុចអាខាងខាងក្រោមសំទោសយើងចុចអាខាងនេះចាំមើលចូលឡើយនៅម្ដងទៀតចុចខាងក្រោមនេះហ្នឹងហើយហើយយើងអាប់ឡូតវីដេអូចូលទៅគឺយើងទទួលបាន50កហ្នឹងហើយអូខេ
គឺវាមានតែប៉ុណ្ណឹងងាយស្រួលគឺយើងអាចរកកាក់បានជាមួយហើយនេះគឺរយៈពេលកន្លះម៉ោងគឺវានឹងឲ្យកាក់នឹងទៀតហើយអញ្ចឹងយើងចាំចុចកន្លែងនឹងទៀតទៅគឺបានហើយអូខេហ្នឹងហើយគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចស្រាវជ្រាវខ្លួនឯងបន្តទៀតទៅហ្នឹងហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូននៅគាត់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយ Subscribe អីនឹង Like អូខេអាចជួយ Like អ្នកមួយហើយ Subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីដែលខ្ញុំផុសជារៀងរាល់ថ្ងៃអូខេជួបគ្នានៅវីដេអូក្រោយ